នាំមកជូនលោកអ្នកដែរបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញជំនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពគុំនឹកបងខ្លាំងពេកអស់លឿនទៅចាត់ស្គួតគិតខ្លួនឯងខ្លះផងលឿនទៅគុំតុក្កតាតូចអីបាយបងទៅអីភ្នាក់ខ្ញុំភ្នាក់សន្យាលឿនទៅថាស្រឡាញ់ទៅបងម្នាក់បាញ់មិនទៅសួរបងក្រូចអាក្រូចអានេះសន្យាថាស្រឡាញ់ទៅបងម្នាក់គាត់ឮអត់បាញ់មិនទៅសួរបងគ្រឿនអាគ្រឿនគឺជារបស់អញគឺជារបស់អញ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 អញថ្ងៃនេះគឺជាថ្ងៃអនសាររបស់ឯងហើយឯងមិនអាចមានជីវិតរត់ចេញពីចំការខ្នងនេះទេការស្វាយអាភ្លឺគាត់ទៅអញនិយាយខុសគាត់ឯងដឹងហើយឯងវិញទេមិនដាច់ជាអ្នកងប់មុនអញគឺឯងវិញទេបើអញងប់ឯងក៏មិនរស់ដែរឯងនឹកស្មានមិនដល់មែនទេអូយដាក់ឯងនឹកស្មានមិនដល់គឺនៅក្រោមជើងរបស់ឯងដាក់ទៅដល់មិនតោនណាបើតួឯងមានស្លាប់ហើក៏ហើមិនរួចដែរតែទោះបីជាយ៉ាងណាក៏ឯងមិនអាចរត់រួចពីសំណាញ់ច្បាប់ដែរសំណាញ់ច្បាប់អើអោលើអ្នកលេងដូចអញមិនខ្លាចសំណាញ់ច្បាប់ទេបាទឯងមិនខ្លាចសំណាញ់ច្បាប់ឯងសាក់ជាមួយសំណាញ់ប៉ូលីសបណ្ដោះមើលកុំលោកជើងកុំលោកជើងកុំរើកុំរើកុំរើរើអាយ៉ាសំណាញ់អញកុំរើសាច់ត្រោភ្លើមកចេះវាយតែពីណាតោដេកទៅគុកអោដេកទៅគុកទីឡាតោប៉ោះជាមួយបងមិនបានអាណាទាំងអស់នីឡាជារបស់យើងទេម៉ាស់អូសំឡាញ់បាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចធ្វើកម្លាំងបានហានីលេមិនផ្សំពីទឹកក្រូចឆ្មារស្រស់និងទឹកឃ្មុំធម្មជាតិ 100% ហានីលេមិនអត្ថប្រយោជន៍អស្ចារ្យពីទឹកឃ្មុំអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពប្រូវែងម៉ែហាញ៉ាំបាកាមួយសិនបាកាជំនួយស្មារតីក្នុងការចងចាំបំបត្តិភាពនឿយហត់និងភាពស្មុគស្មាញ Action អូយអស់កម្លាំងណាស់ញ៉ាំបាកាមួយសិនទៅបាកាជំនួយរាងកាយនិងខួរក្បាលធ្វើឲ្យរាងកាយមុំមុនកម្លាំងខ្លាំងក្លាបាកាសម្បូរសារធាតុតូរីនរ៉ូយ៉ាជែលលីនិងយិនសិនលេខ1ពីប្រទេសកូរ៉េបាកាលើកពិភពជាភ្លឹងកម្លាំង